ងប្អូនណាមានលទ្ធភាពទៅយន្តហោះជិះទៅញ៉ឹងអូទៅយាយគ្រីមមកជួយឥឡូវគេទៅទីណានេះមើលតែស្រែកមកក្រាក់មកម៉ាត់តែឥឡូវទៅញ៉ឹងរកកន្លែងចតបានឥឡូវអត់បាច់ចាំជួលតកង់ទេចង់បើកខ្លួនឯងដល់កោហើយយេI'm going to add.